បាទសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍ដែលចូលមកកាន់ Channel របស់ខ្ញុំថ្ងៃនេះមានបងប្អូនយើងជាច្រើនដែលគាត់សួរខ្ញុំហើយគាត់តែងតែបារម្ភថាតើ Channel នៅស្រុកខ្មែរឥឡូវរលុយលែងបានហើយដោយសារមួយរយៈនេះអ្នកនរគ្នាឃើញហើយថា YouTube អត់បានដាក់ ad នៅលើវីដេអូរបស់យើងទេចម្លើយរបស់ខ្ញុំគឺបងប្អូនកុំបារម្ភបងប្អូនមិនបាច់ភ័យទេ YouTube នៅតែដាក់ monetize ឲ្យយើងអញ្ចឹងគ្រាន់តែនៅក្នុងដំណាក់កាលនេះគឺ YouTube កំពុងតែ survey កំពុងតែធ្វើការជាមួយទៅនឹងការបង់ពន្ធដោយដែលអ្នកនរគ្នាធ្លាប់ចំណាំកន្លងមកថាអ្នកនរគ្នាធ្លាប់បានធ្វើការបង់ពន្ធបំពេញ form បង់ពន្ធណាគេហៅតាក់ form ដែលខ្ញុំបានបង្ហាញបងប្អូនអរគ្នាហើយនៅក្នុង Google Action របស់អ្នកនរគ្នាក៏មាន load form ឲ្យបង់ពន្ធដែរសម្រាប់អ្នកនរគ្នាដែលបានបំពេញ form បង់ពន្ធឬមិនទាន់បានបំពេញ form បង់ពន្ធអ្នកនរគ្នាតែងតែឃើញនៅលើ Google Action របស់អ្នកនរគ្នាគឺមាន load នៅលើ Google Action របស់អ្នកនរគ្នាជានិច្ចទី1សម្រាប់បងប្អូនដែលគ្រប់គោលការណ៍ខ្ញុំនៅតែលើកទឹកចិត្តថាសូមបងប្អូននៅតែបន្តផលិតវីដេអូរបស់បងប្អូនបន្តថតវីដេអូរបស់បងប្អូនឲ្យកាន់តែល្អទៅមុខទៀតហើយសម្រាប់បងប្អូនដែលអត់ទាន់គ្រប់គោលការណ៍បងប្អូននៅតែបន្តទៅទៀតសម្រាប់ខ្ញុំគឺ YouTube នៅតែបើក monetize ជានិច្ចអ្នកនរគ្នាសម័យមើលថាក្រុមហ៊ុនយក្សមួយដែលមានឱកាសរលុយជុំវិញពិភពលោកដែលមានឱកាសសហការជាមួយនឹងដៃគូជុំវិញពិភពលោកជាពិសេសគឺយើងម្នាក់គឺជាដៃគូតើគេអាចបោះបង់ឱកាសនៅក្នុងការរកប្រាក់ចំណូលរបស់គេដែរឬអត់អ្នកនរគ្នាសម័យមើលនេះជាចំណុចទី1ដែលខ្ញុំលើកហេតុផលហើយចំណុចទី2គឺខ្ញុំបាន contact ជាមួយនឹង YouTube ហើយខ្ញុំបានតាក់ទងជាមួយនឹង YouTube ហើយគឺអត់មានបញ្ហាអីទេគ្រាន់តែមួយរយៈពេលខ្លី server របស់ YouTube កំពុងតែធ្វើការ update ទៅលើតាក់ form ទៅលើតម្រង់នៃការបំពេញពន្ធជាពិសេសគឺវាមានបញ្ហាតែនៅលើអាមេរិកនៅលើអីនោះទេភាគច្រើនប៉ុន្តែដោយឡែកនៅក្នុងប្រទេសមួយចំនួនដែលអត់ទាន់បើក monetize បើយើងនិយាយសាមញ្ញថាបើសិនជាអ្នកនរគ្នាបង្កើត channel មួយបើអ្នកនរគ្នាជ្រើសរើសយកស្រុកខ្មែរប្រកាសណាស់ថាអ្នកនរគ្នាអត់អាចបើក monetize បានទេមែនទេបើសិនជា channel location សម្រាប់ស្រុកខ្មែរណាដូច្នេះអ្នកនរគ្នាត្រូវយក location ទៅថៃទៅអាមេរិកទៅអូស្ត្រាលីទៅជប៉ុនទៅកូរ៉េខាងត្បូងទៅប្រទេសអឺរ៉ុបមួយចំនួនភាគច្រើនដែល YouTube ដាក់ដៃគូសហការពាណិជ្ជកម្មជាមួយអញ្ចឹងត្រឡប់មកវិញនៅប្រទេសមួយចំនួនដែលអត់ទាន់សហការយើងហៅថាអត់ទាន់បើកទូលំទូលាយអញ្ចឹងគឺ YouTube ចាប់ផ្ដើមកាត់បន្ថយពាណិជ្ជកម្មមិនមែនដកទេគឺគ្រាន់តែកាត់បន្ថយពាណិជ្ជកម្មតែប៉ុណ្ណោះបាត់លុយគឺនៅតែបានអញ្ចឹងគ្រាន់តែថាបានតិចជាងមុនតិចជាងខែមុនតែប៉ុណ្ណឹងណាបាទសម្រាប់បងប្អូនដែលគាត់comment ជាច្រើននៅខាងក្រោមវីដេអូរបស់ខ្ញុំគាត់ comment សួរជាច្រើនហើយក៏សូមអធិស្ឋានដោយសារអត់បានឆ្លើយតបទៅនឹង comment របស់បងប្អូនភ្លាមទេពីព្រោះCOVID អ្នកនរគ្នាដូចដឹងហើយថា COVID រាលដាលច្រើនខ្លាំងហើយខ្ញុំរវល់ច្រើនមិនសូវមានពេលក្នុងការចែករំលែកនៅអ្វីដែលខ្ញុំបានដឹងទៅកាន់បងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះសង្ឃឹមថាអ្នកនរគ្នាបានយល់ហើយថាអ្នកនរគ្នាត្រូវតែបន្តវីដេអូរបស់អ្នកនរគ្នាឲ្យកាន់តែល្អជាងមុនទៅទៀតពីព្រោះ YouTube នឹងបើក monetize វិញនៅពេលឆាប់នេះទេអត់បញ្ហាទេណាអ្នកនរគ្នាខ្ញុំហ៊ានធានា 100% គឺ YouTube នឹងបើក monetize ឲ្យយើងរលុយវិញបានដូចធម្មតាឡើងវិញចឹងណាអ្នកនរគ្នាហើយក៏ជូនពរអ្នកនរគ្នាម្ដងទៀតនៅឱកាសឆ្នាំថ្មីសូមឲ្យសុខចម្រើនទាំងអស់គ្នាបាទអរគុណអ្នកនរគ្នានឹងជួបខ្ញុំនៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀតបាទ